ក្រសួងមុខងារសាធារណៈគឺបានរៀបចំការប្រឡងការដាក់ពាក្យនិងការកំណែវិញ្ញាសាគឺយ៉ាងសក្ដិសិទ្ធិនិងល្អបំផុតអញ្ចឹងអ្នកដែលចេះប៉ិតប្រកបទៅគាត់ជាប់អញ្ចឹងហើយដើម្បីយើងជាប់បានយើងថាតែយើងខ្លាំងលើសពីគេទៅទៀតដោយរូបញញខ្ញុំផ្ទាល់ដែលជាសាក់សៃដែលញញខ្ញុំជាប់ជាបេក្ខជនជាប់ចៃលភីគ្រូអនុវិទ្យាល័យដល់មិនចាំបាច់ចំណាយថវិកាអស់មួយរៀលចំណាយតែថវិកាដាក់ពាក្យចំនួន 20,000 រៀលកែរុសនិងករុណិសិទ្ធដែលជាបេក្ខជនទើបប្រឡងជាប់គ្រូបង្រៀនអនុវិទ្យាល័យក្នុងក្របខ័ណ្ឌក្រសួងអប់រំយុវជនកីឡាសម្រាប់ផែនការឆ្នាំ2023កំពុងទទួលការបណ្ដុះបណ្ដាលនៅវិទ្យាស្ថានគរុកសាលបាត់ដំបងនៅវិទ្យាស្ថានបច្ចេកវិទ្យាកំពង់ឈើទាលខេត្តកំពង់ធំសរុបចំនួន62នាក់បានទទួលឱកាសជួបដោយផ្ទាល់ជាមួយអាដាមហ៊ុនម៉ានីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនេះគឺជាលោកទី1ហើយដែលខ្ញុំបានឃើញការជួបសន្និសីទរវាងឧបនាយករដ្ឋមន្ត្រីជាមួយនឹងគរុនិស្សិតដែលបានជួបចិត្តលភីវាបានបង្ហាញឲ្យឃើញថាឧបនាយករដ្ឋមន្ត្រីបានយកចិត្តទុកដាក់ជាមួយនឹងគរុនិស្សិតដែលបានជួបចិត្តលភីហើយបានធ្វើឲ្យមានភាពស្និទ្ធស្នាលនឹងកាន់តស្អិតរមួតជាងមុនតទៅទៀតមានអារម្មណ៍ថាកក់ក្ដៅណាស់ដែលបានខាងរដ្ឋមន្ត្រីយកចិត្តទុកដាក់បន្ទាប់ពីពួកយើងបានប្រឡងជាប់ហើយគឺបានប្រកាសថ្ងៃដែលចូលរៀនឲ្យពួកយើងបានសិក្សារៀនសូត្រនិងជាពិសេសបានបើកប្រាក់ឧបត្ថម្ភឲ្យយើងខ្ញុំបានទៀងទាត់ដែលជាការមួយដែលធ្វើឲ្យប្រាក់ឧបត្ថម្ភនោះដែលជួយឲ្យខ្ញុំអាចយកទៅពុតពងការរៀនសូត្របាននិងចំណាយការហូបចុកប្រចាំថ្ងៃបានដោយមិនខ្វះខាតអារម្មណ៍ខ្ញុំគឺចង់ឲ្យមានកម្មវិធីបែបនេះតតទៅមុខទៀតមិនថានៅពេលដែលជាប់បឋមនៅពេលជាប់គ្រូមតីទេក៏អាចឲ្យមានវិធីសិក្សាដើម្បីឲ្យគាត់បានបញ្ចេញឬនិយាយពីអារម្មណ៍ខ្លួនរបស់គាត់តទៅកាន់ឯកឧត្តមទី1សុសុខទុកបេក្ខជនជ័យលេខ2ទី2គឺថាស្ដាប់មតិយោបល់របស់ពួកគាត់ហើយទី3សង្ឃឹមថាគាត់នឹងខ្លាយទៅជាអ្នកណែនាំពាក្យបាទដើម្បីថាអនាគតផ្សេងទៀតគេអាចយល់ច្រឡំពីយើងបាទប៉ុន្តែគាត់ដឹងថាអត់ទេប្រឡងមានការរៀបចំច្បាស់លាស់តាមនយោបាយបរិបត្តិហើយតាមពាក្យស្លោករបស់សន្និសីទប្តីបាទគឺថាប្រឡងដោយគណៈតុបតៃដំណាក់ភាពយុត្តិធម៌បរិយាប័ន្ននិងប្រសិទ្ធភាពបាទអញ្ចឹងតាមស្ដាប់មកគឺថាបានប្រឡងតាមនឹងមែនបាទកម្មវិធីសំណេះសំណាលកាលពីថ្ងៃទី20ខែសីហាកន្លងទៅនេះគឺជាលើកទី1ហើយសម្រាប់បេក្ខជនជ័យលភីទាំង62នាក់លើកទឹកដីអង្គរខេត្តសៀមរាបស្ថិតក្នុងបរិយាកាសដ៏ស្និទ្ធស្នាលឯឧត្តមឧបនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យបេក្ខជនជ័យលភីបានចូលរួមមតិយោបល់ចែករំលែកបទពិសោធន៍នៃការប្រឡងបច្ចេកកន្លងមកសម្រាប់ខ្ញុំផ្ទាល់មុននឹងការចូលប្រឡងខ្ញុំធ្លាប់មានលឺអ្នកឯពូមីងក៏ដូចជាអ៊ុំអីដែលធ្លាប់នៅផ្ទះគាត់ធ្លាប់និយាយថាទៅប្រឡងទៅស្អីគេដាក់លុយនឹងហើយគ្មានបានទៅជាប់ស្អីទេហើយពេលខ្លះក៏យើងហៀងបាក់ទឹកចិត្តដែរថាខំចង់ទៅប្រឡងឲ្យគេនិយាយមកអញ្ចឹងតែដល់ពេលយើងបានមកប្រឡងផ្ទាល់ទើបយើងដឹងថាទោះតែយើងមានសមត្ថភាពទើបយើងប្រឡងជាប់បើមិនតែយើងអត់ចេះទេអ្នកនរគ្នាក៏គ្មានវត្តមាននៅទីនេះដូចគ្នាគឺខ្ញុំប្រឡងច្រើនណាលោកគ្រូច្រើនទៅរំតែជាប់គឺលើកទី1សម្រាប់ខ្ញុំហើយដែលខ្ញុំមានមោទនភាពហើយធ្វើឲ្យគ្រូសាគាត់មានទំនោរមោទនភាពចំពោះខ្ញុំដែរដោយយើងជាប់ដោយអត់អស់លុយអី100តែអស់ដែរអស់20,000លុយខ្មែរសម្រាប់ទិញសិតប្រឡងពេលដែលខ្ញុំបានចូលតាមដានឃើញពេកក្រសួងមុខងារសាធារណៈទៅខ្ញុំបានឃើញពីការរៀបចំការប្រឡងពីប្រឡងមន្ត្រីកសិកម្មភូមិឃុំមុនពីការកែវិញ្ញាសាពីការបង្កើតវិញ្ញាសានិងការជ្រើសរើសអ្នករបៀបថាអង្គភាពអំពើពុករលួយមើលទៅបើហាក់បីដូចជាចង់ចិត្តខ្ញុំចាក់ចិត្តខ្ញុំឲ្យចង់ប្រឡងដែរព្រោះអីមើលទៅដូចជាសក្ដិសម្រាប់ពេលប្រឡង
ពេលប្រឡងពេលដែលខ្ញុំចូលទៅក៏កាន់តែធ្វើឲ្យខ្ញុំមានអារម្មណ៍មួយថាកាន់តែជឿជាក់ទៀតព្រោះអីឃើញក្រដាស់វិញ្ញាសាចែកមកក្តៅក្តៅដូចទៅត្រឹមទៅគប់ពេលឆ្លងកាត់ការប្រឡងលើកទី1ទៅខ្ញុំដឹងថាអូកាពិតដំណើរការនៃការតាក់តែងវិញ្ញាសាដំណើរការនៃការរៀបចំវិញ្ញាសានៃការចេញវិញ្ញាសានឹងគឺមានរយៈពេលខ្លីដែលធ្វើឲ្យការបែកធ្លាយនឹងគឺមិនអាចកើតឡើងទេអញ្ចឹងខ្ញុំចាប់ដើមជឿជាក់ការដាក់ពាក្យនឹងដាក់តាមអនឡាញគឺងាយស្រួលដែរអត់ពិបាកវែងឆ្ងាយទៅពេលក្រោយមកបានប្រកាសលទ្ធផលទៅដល់ថ្ងៃទៅប្រឡងថ្ងៃទៅប្រឡងនឹងយើងអាចដែរទៅពេញហ្មងដូចអ្នកស្រែចូលក្រុងលេលឺលេលឺដើរបើថាធ្វើដំណើរតាមផ្លូវមើលទៅតាម Google Map ទេចេញវិញ្ញាសាខ្ញុំគាត់ថាអ៊ំវិញ្ញាសាសុទ្ធតែជាវិញ្ញាសាទី12ដែលខ្ញុំធ្លាប់ហ៊ានហើយអញ្ចឹងពេលខ្ញុំទៅសេហើយធ្វើនោះគឺថាផាច់ជាធ្វើបានហើយមើលទៅវិញ្ញាសាតាវិញ្ញាសាសុទ្ធទី12ទាំងអស់ហើយបន្ទាប់ពីប្រញាប់ប្រឡងលើកទី2ហើយមួយទៀតខ្ញុំពូដំណើរការប្រឡងពេលទៅប្រឡងនោះខ្ញុំភ័យពាក់បានញ៉ាំអីទេបានខាងក្រសួងគាត់បានចែកទឹកដោះគោចែកទឹកហើយនឹងនំហើយក៏បានញ៉ាំម្នឹងទៅដើម្បីបំបត្តិប្រើខាស្រីឃ្លានហើយនឹងភ័យមួយចំនួនផងដែរខ្ញុំបានពេញបំណងគាត់មួយហើយព្រោះពុកប៉ាខ្ញុំគាត់លើសឈាមអញ្ចឹងគាត់ថាគាត់ទៅជាប់ទៅស្រក់ឈាមពី14មកដល់10គុតហីធូរថ្ងៃមុននេះគឺប្រឡងលទ្ធផលចេញបឋមនឹងជាប់ប្អូនខ្ញុំមួយទៀតឪខ្ញុំលែងលើសឈាមហើយប្អូនដែលមកពីអ្នកបោះសាយមិញបាននិយាយហើយហើយប្អូនក៏បាននិយាយដែរគឺទូបីមុននឹងការកែតម្រង់នៃការប្រឡងជ្រើសរើសមន្ត្រីរាជការស៊ីវិលនេះក៏មានរួចជាស្រេចទៅលើអ្នកដែលបានជាប់ដោយសមត្ថភាពពិតប្រាកដតែពេលខ្លះយើងឮពីខាងនេះគឺខាងនោះបន្តិចទៅថាអូវាត្រូវការមានខ្សែវាត្រូវការមានអស់ថវិកាអញ្ចឹងទៅវាហាក់បីដូចជាជះឥទ្ធិពលទៅលើអ្នកដែលជាប់ដោយសមត្ថភាពខ្លួនឯងមិនពិតប្រាកដពីមុនមកហើយអញ្ចឹងនេះយើងញែកអ្វីដែលថាឮតាមគ្នាតែអ្វីទៀតដែរយើងត្រូវតែទទួលស្គាល់ថាមន្ត្រីរាជការស៊ីវិលរបស់យើងមុននឹងការចូលកម្លែតម្រង់ទោះបីជាគ្រូបង្រៀនក្តីសិតតែមានសមត្ថភាពដោយសារមានសមត្ថភាពនឹងហើយបានប្រទេសជាតិយើងវាដើរមកដល់ថ្ងៃនេះអញ្ចឹងជាចំណុចដែលខ្ញុំគិតថាគួរតែញែកដែរគួរតែញែកដែរមិនមែនថាអ្វីទាំងអស់មុនការកែតម្រង់នេះវាសិតតែអវិជ្ជមានទាំងអស់ឬអាក្រក់ទាំងអស់ទេវាមានករណីដែលយើងគិតថាឮពីមួយវាទៅជាជាក់ក្រសួងមុខងារសាធារណៈបានរៀបចំការប្រឡងប្រជែងជ្រើសរើសមន្ត្រីរាជការស៊ីវិលបែកលើនាមនីតិវិធីប្រតិបត្តិថ្មីចំនួន7លើកមានបេក្ខជនចូលរួមសរុបចំនួនជាង80,000នាក់ស្ត្រីជាង50,000នាក់និងជ្រើសរើសបានមន្ត្រីថ្មីចំនួនជាង2,000នាក់ទាំងនេះគឺជាសក្តិភាពនិងជាសមិទ្ធផលដែលសម្រេចបានចេញពីការអនុវត្តវិធានការគន្លឹះទី1ក្នុងការកែតម្រង់រដ្ឋបាលសាធារណៈនោះគឺការកែលម្អប្រព័ន្ធជ្រើសរើសមន្ត្រីរាជការស៊ីវិលដោយផ្អែកលើគោលការណ៍គុណធម៌តម្លាភាពយុត្តិធម៌បរិយាប័ន្ននិងប្រសិទ្ធភាពរបស់រដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក្រោមការដឹកនាំរវាងវ័យនិងត្រឹមត្រូវបំផុតប្រកបដោយទស្សនវិស័យវែងឆ្ងាយរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា